សូមស្វាគមន៍និងសូមរីករាយជាបន្តជាមួយនៅកម្មវិធីសៀវភៅក្នុងវគ្គទី3បានឃើញហើយស្អីស្អាតសុខសុភីមីហ្វូតូស៊ីធីកំពុងតែមានវត្តមានទីនេះបានអូរោមឃ្លៀអូនកັບតិចកັບតិចកັບតិចអូមានរោមឃ្លៀស្លាញ់អូនទេគាត់បានធប់ឲ្យខ្ញុំឡប់កញ្ជិលបងឡោះអូនស្នាមញញឹមខ្ញុំគឺជាស្នាមញញឹមមួយដែលនាងខ្ញុំបានទទួល award នៅក្នុងថ្ងៃនេះខ្ញុំបងអូដល់ពេលឡើងមកគឺត្រូវនិយាយធ្វើមាត់អញ្ចឹងហ្មងដើម្បីចាគឺ the best smiler award អូ yesអរគុណអូ my god ឥឡូវចូលមកដល់សំណួរការវិភាគមុនសួរមែនមុខស្ងួតបាទពីចចាំរាមដូចសំណួរវិភាគមុនហ្នឹងថារលីនតិចតិចឈប់ស្លៀកស្រីហើយឈប់ច្រៀងសំឡេងស្រីហើយបាទតែនឹងទៅជារៀបស្លៀកដែលសំណួរវិភាគប្រុសឲ្យរៀបការជាមួយនារីតើពិតប្រាកដឬក៏មានការបកស្រាយយ៉ាងណាដែរបាទគឺតាមពិតទៅខ្ញុំក្នុងសភាក្នុងព័ត៌មានហ្នឹងបាទបាទគឺខ្ញុំថាខ្ញុំនឹងretire នៅពេលអាយុ35ឆ្នាំឥឡូវប្រហែលឆ្នាំអីបាទឥឡូវ29បាទ6ឆ្នាំទៀតបាទប្រកាសអត់ប្រកាសអូបាទដោយសារអីគឺខ្ញុំត្រូវការយកពេលមើលថែអ្នកម្ដាយតែបើនៅជាងទីទូចមានបាទហើយមានមុខរបរតូចមួយបង្កើតគ្រួសារមួយបាទរបរហ្នឹងដែរតែក្រៅពីអាជីពជាសិល្បៈលក់មាសទូចហ្នឹងទូចយកមាសទៅលក់និយាយលេងគឺអនាគតខ្ញុំចង់បើកហាងកាហ្វេមួយមើលហាត់ឯងបានចង់មកហាងកាហ្វេគេថាកាហ្វេឥឡូវពេញនិយមបាទដោយសារតែខ្លួនអាចចូលចិត្តញ៉ាំដែរចូលចិត្តញ៉ាំមួយថ្ងៃ3មួយកែវបាទនិយាយស្អីវិញបាទតាំងធូងបងតែឥឡូវស៊ូតាមត្រង់ត្រង់យកប្រពន្ធមែនឬក៏មិនអត់ទេចាអញ្ចឹងហើយអញ្ចឹងឯណាយកបងអូខេមិញជំនាញខាងកាហ្វេតែអាចទៅរួចទេតែលុយថាជំនាញរលីនចូលចិត្តញ៉ាំតែចានេះខ្ញុំចូលចិត្តចាក់តែចាក់តែចាក់តែចានេះខ្ញុំមានជីតានេះខ្ញុំគាត់ជីសពើមកពីស្រុកចិនផ្ទាល់ចាអូសបល់ចឹងមានជីតាជីមកពីចិនទៀតចាសបល់យ៉ាមិនមែនស៊ីសនទេសបល់ស៊ីសនលើចេះនិយាយចិនអូចេះនិយាយចិនទៀតចាអូសុំសុំតិចមើលបាទសុស្រីកម្មវិធីរបស់យើងហើយក៏ដូចជាជួបបងប្អូនជាភាសាចិនចាជិតដល់ចូលឆ្នាំចិនផងដែរហ្នឹងហើយអាននេះហៅមកវ៉ាហិនហៅរូទូគូស៊ីទេទៀតរីនជា每个吃的牌有猪肉七天在都是恭喜发财赔也是说你一按报拿来恭喜发财杂财刷杯周期南真假你该手势这句比赛太明สวัสดีค่ะคนผู้ชมนะคะรายการต่อไปนี้เป็นรายการทั่วไปนะคะเหมาะสำหรับคนมีอายุ18ขึ้นไปนะคะสวัสดีค่ะลาไปก่อนค่ะดีฮิริโอพบมีรัตตรีฮัตตารามาเฮริเอฮิตจุนโปจุนโปกันยังไงจ้าจุนโปนี่ยังไงจุนโปกันจุนโปหมกเปรี้ยวเฮริฮะกันทามวยการเลืองเฮริมาริเมអរិយអាហេអីអាហេចឹងហៀអីអាហេស្អីគេអាហេនោះចាអាហេស្អីគេអាហេលោកប្រុសអូលោកប្រុសមកឆែណោះអូទីហោទីមេរ៉ាអាហេប្រាំងប្រាំងអឺជីមែរភីដេសឈុងដេវ៉ាខុងទេលឺមែរសុងសេអេប៉ាសេទូសេឡាម៉ាអេស្អីអាផ្ទុះស្អីគេចាយកមានផ្ទុះទេភាសាប្រាំងអេទូសេអូទូសេអូខេលោកដៃសុបទូសេអូអូខ្សែភ្លើងជីមែរខុងសេប៊ូដេវីសខុងសាវ៉ៃស៊ីដឺក្លាសេជីមែរខុងឌីអេលីកូទ័រជីមែរខុងក្លាំសេជីលេត្រីសាហ្វុងឌឺត្រង់សេដូចភាសាស្អីអត់អត្តបទនេះគេដូចទៅតែដល់រហូតក៏ទុយក៏ទុយនិយាយពីសង្គ្រាមអូអេលីកូទ័រនៅខាងលើហ្នឹងហើយហើយដល់ពេលហើយទម្លាក់ក្របអបេមកយុទ្ធរងយុទ្ធរត់ចូលត្រង់សេត្រង់សេឃើញទេអេទីសាច់មួនសាច់គោមកពីភាសាជីមែរខេស៊ីឌឺឌូក្លាសេអូខេអត់ក្លាសេស្អុយអុយស្អុយស្អុយស្អុយអូខេអូខេអីអាយយូរិនទៅរីហាឈិនមែនដែរអូ My name is CL21 but I'm good in there អូជំនាន់ស៊ីមីនដែរវិញដែរជប៉ុនអឺ Hi this the no the master I do អូនិយាយបានចឹងទេនិយាយចឹងទេចាំបាននិយាយទៅចឹងទេកម្មវិធីអៀនព្រៀនអូដៃមកទូឌូទូដេអាយមកស្តាគូនីអូអូញ៉ាអាយដាស់ទៅទេអាយ៉ាអាយ៉ាយីតំស្អីគេស្អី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 គេចាគាត់គឺចឹងទេអីជួយដៃអាសានជួយដៃហើយដៃទូម៉ាស្តាអាណាបានបានកែអូយសងអត់សងអត់អត់អីអើយអីអូខេមកចង់ជួយអូមកជួយដល់លើឡើងទឿអូខេបានហើយបានបាន
អរគុណឥឡូវនេះចង់ឲ្យរលីនជួយភ្លក់តែតិចចង់ដឹងតែនឹងប្រភេទមិនដែរគុណភាពមិនដែរអាចបានទេទេហើយគូរឈឺជាជាតែថៃវិញឈឺណៃធ្វើឧឡុងតែគាត់ទៅភ្លក់តែចង់ដឹងយកទៅណៃមិនណៃឲ្យសាយទីមើលនេះមានងុយគេណាអត់ទេក៏ចង់ដឹងថាតែនឹងរសជាតិមិនអូយអើយអញ្ចឹងឲ្យមេកអាប់ទៅអីមិនណៃដែរណាអូយសុស្គីក៏ភ្លក់តែទេអូយបងអត់អានេះនេះនេះតែទេអត់ទេតែមែនអូយបាយអើយអូយអូយអូយតែទេឃើញទេតែមាត់មាត់អត់ទេអត់មានទេអូយអត់ទេអូយតែនេះកណ្ដឹងឃើញអត់ក្ដៅអាតែមកនេះណាក្ដៅចឹងភ្លក់ទឹកទឹកធម្មតាទឹកញ៉ាំបានធានាធានា 100% កម្មវិធីធានាបងប្អូនឃើញស្រាប់ហើយអូ what the hell តែទឹកញ៉ាំធម្មតាញ៉ាំបានអូតែញ៉ាំបានឈាមហីអត់ទេតែទឹកធម្មតាមែនទេអូស៊ីញ៉ាំបានតែទឹកក៏បានមែនអត់អីអត់ចាមិនដែរអត់មានជាតិអីទេមួយទៀតអេអត់មានអីទេញ៉ាំបានដូចគ្នាទាំងអស់សុំលោកបានទេអត់លោកបានទេអូយអេពូឈ្មោះដូចជាតែគេហ្នឹងតែគាត់ឈ្មោះតែគាត់ឈ្មោះអូនេះទឹកនេះមួយទៀតមួយទៀតអូនេះតែមែនតាអឺអេចឹងនេះយ៉ាលឺឈាមអ่ะមិនដែរតែរសជាតិមិនដែរឆ្ងាញ់ចង់មើលអត់ចាតែមែនតាអូម៉ៃនេះស្វាសត្វហ្នឹងខ្លាចហ្នឹងអូខ្លាចសត្វអីចាចាខ្លាចសត្វអីខ្លាចដាយណូស័រមុខគេដូចដាយណូស័រខ្លាចដាយណូស័រអូបាក់ទៀតណាសក់នេះក៏អញ្ចឹងសោះហ្នឹងខ្លាចអីទឹកធម្មតាទឹកធម្មតាហ្នឹងហើយទឹកគ្រូឆ្មាឃើញឯងឈឺកំពង់កកម្មវិធីរៀបចំឲ្យហ្នឹងហើយតែមែនតើតែល្អទៀតបើវាសុកចិននេះណាក៏វារៀងចិនណាស់តិចដូចណៃអញ្ចឹងហ្នឹងឯងហ្នឹងឯងហើយនៅខ្លាចលុះឈាមហងអរគុណលីនមែនតើបានជួបរួមកម្មវិធីរបស់យើងមិនបន្តផ្ដល់នូវភាពរីករាយនៅក្នុងសប្ដាហ៍នេះគឺថារីករាយមែនតើកម្មវិធីរបស់យើងក៏ឈានដល់ពេលវេលាត្រូវជំរាបលាអរគុណដល់ការតាមដានរបស់លោកអ្នកហើយក៏អរគុណហាងលក់នៅសម្លៀកបំពាក់ Credit Fashion ដែលមានអាសេដ្ឋាននៅជិតស្ទប់ណានជីនសូមអរគុណដល់គ្រឿងសម្អាង Revlon អរគុណមុននឹងជំរាបលាគឺយើងមានអ្វីដែលរបស់ជប់ដៃពិសេសជូនដល់រលីនត្រឡប់ទៅកែឋានវិញចាបើកបានអូយស្អីគេទីចោណែរូបនេះអូយមកឯងអូយស្អប់ណាទីចោអ្នកតែញោមណាគេចាប់ទីចោបានមួយមិនឲ្យ10000យីមែនណែអាសាប់បាញ់នឹងអីនឹងរូបហ្នឹងអូយអត់ទេងាប់ហើយនឹងបងអាអូងាប់ហើយនឹងមានណាទីចោជួលមកអកូនជឿពីជឿតាមតាមព្រះមកណាស់